របាយការណ៍និទានសំដៅលើរបាយការណ៍ដែលបង្ហាញពីប្រវត្តិនៃការសងត្រឡប់របស់បុគ្គលម្នាក់ៗមកកាន់ធនាគារឬស្ថាប័នហិរញ្ញវត្ថុផ្លូវការណាមួយគេអាចត្រួតពិនិត្យរបាយការណ៍និទានបានតាមរយៈប្រព័ន្ធ CBC Credit Bureau Cambodia បើតាមអ្នកជំនាញប្រជាជនទូទៅគួរតែឆែករបាយការណ៍និទានរបស់ខ្លួនយ៉ាងហោចណាស់មួយឆ្នាំម្ដងដើម្បីអាចដឹងពីស្ថានភាពហិរញ្ញវត្ថុរបស់ខ្លួនលោកខំចន្ទរានាយកផ្នែកប្រតិបត្តិការនៃក្រុមហ៊ុន Credit Bureau CBC បានដឹងថារបាយការណ៍និទានមានសារៈសំខាន់សម្រាប់មនុស្សគ្រប់រូបជាពិសេសអ្នកដែលធ្លាប់ប្រើប្រាស់និងកំពុងប្រើកម្ចីឬមានបំណងចង់ស្នើកម្ចីពីគ្រឹះស្ថានធនាគារឬមីក្រូហិរញ្ញវត្ថុម្ល៉េះហើយទើបលោកលើកទឹកចិត្តឲ្យមានការតាមដានរបាយការណ៍របស់ខ្លួនជាប្រចាំសម្រាប់លោកយល់ថាការត្រួតពិនិត្យរបាយការណ៍អនុទានជាប្រចាំនេះអាចជាការក្រើនរំលឹកសម្រាប់អ្នកប្រើប្រាស់កម្ចីដែលបង់សងត្រឡប់មិនទៀងទាត់ឲ្យត្រឡប់មកបង់ទៀងទាត់វិញដើម្បីរក្សារបាយការណ៍អនុទានឲ្យបានល្អបើតាមការគូបញ្ជាក់របស់លោកសម្រាប់ការឆែករបាយការណ៍អនុទាននេះទៀតសោតគឺប្រជាជនអាចឆែកបានម្ដងក្នុងមួយឆ្នាំដោយមិនគិតប្រាក់ឡើយយ៉ាងណាក៏ដោយដើម្បីរក្សាប្រវត្តិអនុទានរបស់ខ្លួនឲ្យល្អដែលងាយស្រួលក្នុងការស្នើសុំកម្ចីទៅថ្ងៃអនាគតទៀតងាយស្រួលព្រោះបើពួកគេមានប្រវត្តិអនុទានល្អលក្ខខណ្ឌនៅក្នុងការសិក្សាក៏នឹងធូររលុងហើយលឿនរហ័ស